ះប្រូវជាថ្នាំព្យាបាលជំងឺគ្រុនផ្ដាសាយនិងជំងឺក្អកបានយ៉ាងឆាប់រហ័សម្រះប្រូវគឺជាប្រភេទជីម្យ៉ាងដែលមានក្លិនក្រអូបភាគច្រើនត្រូវបានគេយកមកប្រើប្រាស់ជាគ្រឿងផ្សំចម្អិនអាហារប៉ុន្តែម្រះប្រូវក៏ជារុក្ខជាតិម្យ៉ាងដែលគេយកមកប្រើប្រាស់ធ្វើជាឱសថដ៏ពូកែស័ក្តិសិទ្ធិផងដែរស្លឹកនិងផ្កាម្រះប្រូវមានផ្ទុកនូវសារធាតុចិញ្ចឹមជាច្រើនដែលអាចជួយការពារប្រឆាំងនឹងជំងឺនិងជួយឲ្យរាងកាយមានសុខភាពល្អម្រះប្រូវមានកម្រិតសារធាតុខ្លាញ់តិចសម្បូរទៅដោយសារធាតុការពារប្រតិកម្មអុកស៊ីតការពារនឹងការឆេះរលាកនិងប្រឆាំងនឹងការវេត្រាណូលើពីនេះទៀតវាមានផ្ទុកនូវវីតាមីនជាច្រើនប្រភេទដូចជាវីតាមីន A, C, K និងសារធាតុមេកានេសទង់ដែនកាល់ស្យូមដែកម៉ាងនីស៊ីមនិងអូមេហ្គា3ហ្វេតសារធាតុទាំងអស់នេះគឺជាវត្ថុធាតុផ្សំដ៏ល្អបំផុតក្នុងការថែទាំរាងកាយឲ្យមានសុខភាពល្អស្លឹកម្រះព្រៅអាចប្រើសម្រាប់ព្យាបាលជំងឺគ្រុនប្រសាយនិងជំងឺផ្ដាសាយធម្មតាបានយ៉ាងមានប្រសិទ្ធភាពវិធីព្យាបាលសូមយកស្លឹកម្រះព្រៅស្រស់3ទៅ4សន្លឹកមកទំពាក្នុងមាត់ដើម្បីព្យាបាលជំងឺគ្រុនផ្ដាសាយនិងជំងឺផ្ដាសាយឲ្យបានធូរក្នុងរដូវភ្លៀងធ្លាក់នៅពេលមានជំងឺគ្រុនចាញ់និងជំងឺគ្រុនឈាមសូមយកស្លឹកព្រះប្រៅដាក់ដាំទឹកឲ្យពុះរួចផឹកទឹកនេះព្រោះថាទឹកព្រះប្រៅនេះនឹងជួយថែរក្សាឲ្យរាងកាយរបស់អ្នកជាឆ្ងាយពីជំងឺទាំងនេះបានមួយវិញទៀតនៅពេលដែលអ្នកមានជំងឺផ្ដាសាយធ្ងន់ធ្ងរសូមយកស្លឹកព្រះប្រៅស្ងោជាមួយនឹងម្សៅរុក្ខជាតិកាដាមុនបន្ទាប់មកផឹកទឹកនេះឲ្យបាន3ដងក្នុងមួយថ្ងៃផឹកម្ដងមួយជាពិសេសទឹកម្រះព្រៅនេះក៏អាចជួយបានបន្ថយកម្ដៅក្នុងខ្លួនឲ្យធ្លាក់មកនៅទាបបានផងដែរសូមបញ្ជាក់ថាម្សៅរុក្ខជាតិកាដាមុនអាចរកទិញបាននៅតាមផ្សារទំនើបព្យាបាលជំងឺក្អកម្រះព្រៅគឺជាគ្រឿងផ្សំដ៏សំខាន់មួយសម្រាប់ធ្វើជាទឹកសេរ៉ូក្អកនិងថ្នាំក្អកប៉ុន្តែចំនួនដោយការទិញថ្នាំក្អកទាំងនោះអ្នកអាចប្រើប្រាស់វិធីងាយងាយមួយចំនួននៅផ្ទះដោយខ្លួនឯងដើម្បីព្យាបាលជំងឺក្អកនេះឲ្យជាសះស្បើយបានវិធីព្យាបាលសូមយកស្លឹកម្រះព្រៅ8ស្លឹកនិងគ្រាប់ខ្ទឹមស5ក្លែបដាក់ដាំទឹកទុករយៈពេល10នាទីអ្នកអាចបន្ថែមអំបិលបន្តិចដើម្បីឲ្យមានរសជាតិងាយស្រួលផឹកបន្ទាប់មកទុកឲ្យត្រជាក់រួចផឹកដើម្បីព្យាបាលជំងឺក្អករបស់អ្នកឲ្យបានធូរស្បើយតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel YouTube Teacher ខ្មែរព្រោះអនុវត្តទៅតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច